សួស្តីបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះនឹងបកស្រាយនៅចម្ងល់មួយដែលបងប្អូនបានខមមិននៅខាងក្រោមវីដេអូគាត់សួរថាតើសរសេរអក្សរខ្មែរនៅពេលដែលគាត់ដាក់ជើងទៅណាវាអត់ដាក់ជើងឲ្យអញ្ចឹងកន្លែងហ្នឹងហើយគឺជាបញ្ហាដែលធ្វើឲ្យយើងសរសេរអក្សរខ្មែរដាក់ជើងអត់កើតអញ្ចឹងដើម្បីដោះស្រាយបញ្ហាហ្នឹងយើងត្រូវតែធ្វើការកែនៅ preference ឬក៏ចូលកន្លែងកំណត់ setting ដើម្បីធ្វើការដូរអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍នៅពេលដែលយើងអត់ទាន់កែសិនអូខេឥឡូវយើងសរសេរអក្សរមួយមកអូខេខ្ញុំវាយពាក្យថាឧទាហរណ៍ថាអង្គរអងើជើងករវតជើងតអញ្ចឹងកន្លែងដែលមានជើងគឺវាអត់ដាក់ឲ្យទេយើងសរសេរទៅមុខរហូតអាហ្នឹងគឺជាទម្រង់នៃភាសាអង់គ្លេសវាអត់មានជើងទេវាសរសេរឲ្យទៅមុខរហូតអូខេប៉ុន្តែអក្សរខ្មែររបស់យើងគឺមានជើងកាលណាយើងសរសេរអត់ដាក់ជើងគឺអត់ត្រូវអូខេមិនអត់ត្រូវទេគឺវាអត់ត្រូវទៅតាមអក្សរក្រមនៃការសរសេរភាសាខ្មែរណាបាទអញ្ចឹងដើម្បីធ្វើការដូរយើងចូលកន្លែងនេះចូលកន្លែងពាក្យថា edit យកពាក្យថា edit មកហើយយើងយកពាក្យថា preference edit ហើយយកពាក្យថា preference យើងចុចនៅលើពាក្យថា general នេះក៏បានឬក៏យើងចុចនៅលើពាក្យថា graphic តែម្ដងអូខេចុចនៅលើពាក្យថា graphic នេះមកអូខេនេះយើងឃើញកន្លែងនេះចុចកន្លែង graphic មកយើងឃើញកន្លែងនេះកន្លែងហ្នឹងមាន2 select ឲ្យយើង select បើយើងយកអាលើមានន័យថាយើងសរសេរបានតែអង់គ្លេសទេគឺវាសម្រាប់អង់គ្លេសបើយើងសរសេរអក្សរខ្មែរយើងត្រូវតែ select យកអាក្រមនេះដើម្បីយើងដាក់ជើងបានអូខេអញ្ចឹងយើងត្រូវចាំថាយើងយកអាក្រមហ្នឹងដើម្បីធ្វើការសរសេរអក្សរខ្មែរឲ្យបានត្រឹមត្រូវអូខេគឺយើងសរសេរពីឆ្វេងទៅស្ដាំអូខេឆ្វេងទៅស្ដាំអញ្ចឹងយើងយកអាក្រមហ្នឹងមកហើយយើងយកពាក្យថាអូខេឥឡូវយើងសាកសរសេរម្ដងទៀតខ្ញុំយកឡើងដែរខ្ញុំដាក់អក្សរមួយទៀតគឺខ្ញុំវាយពាក្យថាអង្គរដដែលអងជើងកអង្គរវត្តអូខេអង្គរវត្តអូខេអញ្ចឹងកន្លែងណាដែលមានជើងគឺវាដាក់ឲ្យយើងឲ្យបានត្រឹមត្រូវអូខេអញ្ចឹងកន្លែងដូរគឺបញ្ជាក់ម្ដងទៀតគឺយើងចូលកន្លែង preference យើងយកពាក្យថា edit ហើយយកពាក្យថា preference យកពាក្យថា graphic ក៏បានយើងចូលកន្លែង general នេះក៏បានហើយយើង select យកពាក្យថា graphic ហើយយើងយកអាក្រមនេះចុចអូខេមកអូខេអញ្ចឹងយើងទៅសេអក្សរខ្មែរបានហើយចំពោះ font ខ្លះវាអត់ចាំបាច់ដូរវាត្រូវតែម្ដងប៉ុន្តែ font មួយចំនួនគឺវាអត់ស្គាល់ជើងទេបើមិនតែយើងអត់ដូរកន្លែង preference កន្លែង graphic មិញហ្នឹងអូខេអញ្ចឹងការទៅសេអក្សរខ្មែរគឺយើងបានទៅសេកាត់ហើយដល់យើងដូរកន្លែងមាញ់ហ្នឹងអូខេអញ្ចឹងវីដេអូនេះចាប់តែប៉ុណ្ណេះបងប្អូនទាំងគ្នាសង្ឃឹមថាបងប្អូនទាំងគ្នានឹងបាត់ចម្ងល់នៅកន្លែងនឹងឯងអូខេ